ដែលនិយាយអំពីកុងស្រីមុំនិងកុំសីហាបន្សល់ទុកស្នាមថាបនៅជុំវិញពិភពលោកយ៉ាងផ្អែមល្ហែមគួរឲ្យច្រណែនមែនទែនបាទមួយរយៈនេះឃើញកុងច័ន្ទស្រីមុំហើយនិងកុំសីហាគឺដើរគ្រប់ទីតាមម្ដងបាទអញ្ចឹងតាមដានជាមួយនឹងខ្ញុំជាមួយនឹងរូបភាពនិង ភ្នំពេញនៅថ្ងៃនេះតារាសម្ដែងវ័យក្មេងនិងនៅតែមានប្រជាប្រិយភាពនៅក្នុងស្រទាប់យុវវ័យអ្នកនាងកុងច័ន្ទស្រីមុំនិងលោកកឹមសីហាបានវិលត្រឡប់មកកម្ពុជាវិញហើយក្រោយទឹកដីគ្នាធ្វើដំណើរកំសាន្តលំហែកាយឆ្លងកាត់ពិភពលោកទៅទឹកដីអឺរ៉ុបអរិយាពេលមួយសប្ដាហ៍រួចមកនេះ ដំណើរកំសាន្តរបស់គូស្វាមីភរិយាវ័យក្មេងមួយគូនេះបានទៅលេងក្រៅប្រទេសដែលស្រុតស្ឹងតែជាប្រទេសល្បីៗនៅលើពិភពលោកពួកគេបានទៅលេងបណ្ដាប្រទេសជាប់គ្នាឯណោះដែលរួមមានដូចជាប្រទេសស្វីសអង់គ្លេសអ៊ីតាលីនិងបារាំងទៀតផងក្រៅដំណើរកំសាន្តរបស់នាងកុងច័ន្ទស្រីមុំក៏មិនភ្លេចបង្ហោះរូបភាពស្អាតៗ នៅក្នុងបណ្ដាញសង្គម មិនភ្លេចរៀបរាប់នៅលើទំព័រ Facebook របស់គាត់ផងដែរគឺថាអូនជុំវិញពិភពលោកណាប្តីសម្លាញ់ស្នាមថាបដែរបង្កប់គ្រប់អត្ថន័យស្នាមថាបដ៏មានន័យសម្រាប់អូនគាត់មិនមែនជាកូនអ្នកមានហើយក៏មិនមែនជាកូនមហាសេដ្ឋីគាត់គឺជាមនុស្សធម្មតាមនុស្សម្នាក់ដែលធម្មតាធម្មតាបំផុតតែគាត់អាចផ្ដល់ ឲ្យគ្រប់យ៉ាងឲ្យខ្ញុំគ្រប់យ៉ាងនិងសុភមង្គលដល់អស្ចារ្យសេចក្តីសុខដល់មានន័យអ្វីដែលយើងមាននៅថ្ងៃនេះគឺការចេញពីការខំប្រឹងប្រែងរបស់យើងទាំងពីរអរគុណណាស់ដែលខំកែប្រែខ្លួនឯងគ្រប់យ៉ាងដើម្បីអូនបងសន្យាថានឹងធ្វើឲ្យអូនជាមនុស្សស្រីម្នាក់ដែលមានសុភមង្គលមានសេចក្តីសុខជាងគេលើលោក កាន់តែអូនរហូតដល់ចាស់កោងខ្នងសង្ឃឹមថាបងនឹងរក្សាសន្យាពេលតែពេលនេះអូនមានសេចក្តីសុខបំផុតហើយ Kiss me around the world, life is perfect with you. បាទប្តីប្រពន្ធមួយគូនេះពិតជាមានសេចក្តីសុខណាស់នៅក្នុងជីវិតស្នេហារបស់ពួកគេទាំងពីរនេះអញ្ចឹងសូមទស្សនាកម្រងរូបភាពអែមល្ហែមរបស់ពួកគេដូចខាងក្រោមបាទ នេះគឺជារូបភាពរបស់ពួកគេបានថតនៅទីនោះបាទនេះមួយទៀតសិតតែរូបភាពដែលគាត់បានថតជាមួយនឹងគ្នាបាទគាត់បានចងក្រងគ្រប់ប្រទេសទាំងអស់គឺមិនថាប្រទេសស្វីសឬអង់គ្លេសគឺគាត់បានថតហើយគាត់បានបន្សល់ទុក ដែលគាត់បានផុសនៅលើInstagram ហើយនៅFacebook ផងដែរបាទនេះគឺជារូបភាពរបស់ពួកគាត់បាទសិតតែជារូបថើបដែលបន្សល់នៅស្នាមអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបាននៅក្នុងចិត្តរបស់អ្នកទាំងពីរបាទបាទនេះគឺជារូបភាពបាទ អញ្ចឹងរូបភាពទាំងអស់នេះក៏បានបញ្ចប់ផងដែរសូមអរគុណចំពោះការចំណាយពេលដ៏មានតម្លៃរបស់បងប្អូនមកទស្សនានៅលើព័ត៌មានសិល្បៈតារាមួយនេះផងដែរបាទដើម្បីទទួលបានព័ត៌មានថ្មីៗទាក់ទងទៅនឹងសិល្បៈតារានិងសង្គមរបស់យើងផងដែរសូមជួយចុច Subscribe លើឆានែលរបស់យើងខ្ញុំនិងបានទទួលព័ត៌មានថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា